នឹងបដោតទៅលើការរៀបចំផែនការវិជ្ជាកម្មទាំងមូលក៏ដូចជាបដោតខ្លាំងទៅលើលេខចង់ឲ្យបងប្អូនម្ចាស់វិជ្ជាកម្មទាំងអស់ចាប់អារម្មណ៍ទៅលើលេខបាទមែនតើទៅ finance គេប្រៀបបានវាដូចជាការពិនិត្យសុខភាពខ្លួនយើងអញ្ចឹងអូខេបាទជួបការថ្ងៃៗយើងអត់បានយើងគិតធ្វើការយើងគិតខំប្រឹងអញ្ចឹងទៅយើងអត់បានគិតអំពីសុខភាពខ្លួនយើងអញ្ចឹងបើស្អីយើងទៅតេស្តឈាមមើលតេស្តទឹកនោមអូខេតេស្តមើលបើយើងដឹងថាអូយើងខ្វះជាតិអីយើងលើសជាតិអីហើយយើងក៏ពួរទៅបំពេញបន្ថែមដល់រៀបណា business មួយដើរទៅវាមិនត្រូវឆ្លោះគ្នាដោយសារអ្នកខ្លះមានលទ្ធភាពចាក់លុយអ្នកខ្លះទៀតអត់មានលទ្ធភាពចាក់លុយពីបងប្អូនម្ចាស់ជីវកម្មយើងមួយចំនួនគឺគាត់ផ្ដោតទៅលើការប្រមូលលុយចូលឲ្យបានច្រើនបំផុតតាមដែលធ្វើទៅបាននៅក្នុងអាជីវកម្មណាប៉ុន្តែអ្វីដែលគាត់ភ្លេចនោះគឺការរក្សាលុយទាំងអស់ហ្នឹងឲ្យបានច្រើនបំផុតតាមដែលធ្វើទៅបានអញ្ចឹងអានឹងជាបញ្ហាសំខាន់ណាបើសិនជាយើងអត់មានផែនការអាជីវកម្មគឺយើងដូចបាត់ក្បួនច្បាប់បាត់ផែនមួយក្នុងការcontrol ការអនុវត្តជាក់ស្ដែងរបស់យើងអញ្ចឹងយើងនឹងផ្ដោតទៅលើការរៀបចំផែនការវិជ្ជាកម្មទាំងមូលក៏ដូចជាផ្ដោតខ្លាំងទៅលើលេខចង់ឲ្យបងប្អូនម្ចាស់អាជីវកម្មទាំងអស់ចាប់អារម្មណ៍ទៅលើលេខបាទបើសិនជាយើងអត់ចេះតែរៀបផែនការអាជីវកម្មយើងអត់យល់ពីគោលការណ៍វាពេលខ្លះយើងអត់ចាប់អារម្មណ៍ទេថាតំពិត business គួរតែមានការវិភាគពី performance ពីលទ្ធផលដែលយើងធ្វើពីមុនមកហើយយើងចងក្រងជាឯកសារមួយឲ្យបានច្បាស់លាស់ដើម្បីនៅពេលដែលយើងចង់ដកខ្លួនចេញហើយឲ្យបងប្អូនយើងមកកាន់គាត់គ្រាន់តែមើលអាហ្នឹងទៅគាត់អាចយល់ពីអាជីវកម្មរបស់យើងលឿន